នេះគឺជាសកម្មភាពដកលុយដើម្បីឡើងទៅលេងបូកូនៅខេត្តកំពតបាទសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះគឺយើងធ្វើដំណើរទៅលេងបូកូដោយឆ្លងកាត់ទៅតាមផ្លូវជាតិលេខ3បាទហើយឱកាសធ្វើដំណើរនេះដែរគឺយើងបានទៅចំនួន3ម៉ូតូហ្នឹងហើយបន្ទាប់ពីចេញដំណើរមកគឺយើងបានមកដល់រវងមូលខេត្តតាកែវបាទហើយក៏សម្រាប់ចិត្តថានៅញ៉ាំកាទៀវនៅនឹងអ្នកម្ចាស់សិនមុននឹងចេញដំណើរទៅមកទៀតបាទហើយចេញទ្រីបលើកហ្នឹងគឺមកជាមួយនឹងបងប្អូនរួមការងារបាទពេលធ្វើការយូរទៅក៏ stress មានអារម្មណ៍ថាចង់ដើរលេងហើយយើងក៏បូកគ្នាមកដើរលេងតែម្ដងបាទបន្ទាប់ពីបានកាទៀវម្នាក់ម្ចាស់យើងក៏ចាប់ផ្ដើមចេញដំណើរទៅមុខទៀតអ្នកទាំងអស់គ្នាហើយមកមើលទេសភាពនៅតាមផ្លូវវិញបាទគឺស្អាតមែនតើសម្រាប់អ្នកដែលចូលចិត្តជិះម៉ូតូដើរលេងដូចជាខ្ញុំគឺទេសភាពបែបហ្នឹងគឺតាក់ចិត្តខ្ញុំមែនតើអ្នកទាំងអស់គ្នាចូលចិត្តបែបព្រៃភ្នំបែបស្ងប់ស្ងាត់ចូលចិត្តបរិយាកាសខ្យល់មកត្រជាក់គឺធ្វើឲ្យអារម្មណ៍របស់យើងវា fresh ផ្លាច់ពីទុកហើយនៅពេលដែលបន្តដំណើររៀងឆ្ងាយដែរយើងក៏បានមកដល់វងមូលត្រេននឹងអ្នកទាំងអស់គ្នាបាទដែលស្ថិតនៅខេត្តកំពតនឹងយើងតែម្ដងហើយពេលដែលខ្ញុំឆែក map មើលគឺឃើញថាវានៅជិតជាមួយនឹងទីតាំងខ្សែសមុទ្រដែលគេល្បីនៅខាងខេត្តកំពតនឹងតែម្ដងបាទហើយពួកខ្ញុំនឹងមកដល់កំពតហើយចាំការទៀតដោយសារតែធ្លាប់តែឃើញតាមរូបភាពឥឡូវនេះយើងមកមើលផ្ទាល់តែម្ដងបាទអ្នកទាំងអស់គ្នាចង់ដឹងថាវាស្អាតប៉ុណ្ណាបាទទីតាំងហ្នឹងអូខេហើយឥឡូវយើងក៏បានមកដល់ហើយបាទឃើញថាទេសភាពនៅកន្លែងហ្នឹងស្អាតមែនតើបាទកន្លែងដែលគេល្បីនៅខាងខេត្តកំពតបាទគឺកន្លែងហ្នឹងមួយដែលគេថតរូបតាក់ទងទៅនឹងការត្រងទឹកហ្នឹងបាទហើយនេះជាលើកទី1របស់ខ្ញុំឯងដែលមកលេងនៅខាងកំពតបាទហើយអ្នកកំពតមិនដែរបាទបើសិនជាបានឃើញពួកខ្ញុំឯងកុំភ្លេចហៅផងបាទហើយងាកមកវិញគឺយើងមកមើលបងប្អូនរបស់ខ្ញុំនៅពេលដែលមកដល់កន្លែងលេងគឺគាត់អត់ដងគ្នាទៅថតរូបហើយដើរលេងអីទេនាំគ្នាអង្គុយទាំង3នាក់ហ្នឹងតែម្ដងហើយក៏សួរពួកគាត់ទៅមូលហេតុអីដែលគ្នាទៅសាប់តែគាត់អត់តន់ make up អញ្ចឹងទៅយើងក៏រៀងយល់ចិត្តពួកគាត់ដែរហើយក៏នាំពួកគាត់ទៅកន្លែងកាហ្វេបន្ទាប់ពីបានមកដល់កន្លែងកាហ្វេពួកយើងក៏ចូលទៅខាងក្នុងដើម្បីកំងត្រេងឬមកក៏កាហ្វេញ៉ាំហ្នឹងឯងអ្នកគ្នាហើយបន្ទាប់ពីចូលមកកំងអ្នកទាំងគ្នាមើលទៅភ្នែកខ្ញុំទៅដឹងហើយបាទគឺស្លក់មែនតើនៅសត្វតែខ្ញុំងើបពីព្រលឹមមកហើយយើងសូវបានដេកចឹងឥឡូវក៏មកដាក់កាហ្វេម្នាក់មួយកែវសិនដើម្បីឲ្យភាពស្វាងរបស់យើងមកវិញចឹងណាអ្នកទាំងគ្នាហ្នឹងហើយនៅពេលដែលកំងគេហើយអីហើយយើងក៏បាននៅតែមួយឆាមួយកែវដើម្បីយកមកផឹកបាទជាក់ស្ដែងគឺខ្ញុំអត់ហ៊ានផឹកកាហ្វេទេដោយសារតែយើងអត់បានដេកពេលយប់ផងហើយត្រូវធ្វើដំណើរផ្លូវឆ្ងាយផងគឺខ្លាចវាធ្វើទុកនៅកាពះរបស់យើងហើយបន្ទាប់ពីចាំបងប្អូនរបស់ខ្ញុំគាត់ make up ហើយអីហើយយើងក៏ចាប់ផ្ដើមធ្វើដំណើរទៅមុខទៀតបាទដោយសារតែមើលទៅមេឃគឺមេឃរកភ្លៀងបាទនៅតំបន់ភ្នំអ្នកដឹងស្រាប់ហើយគឺមេឃងាកភ្លៀងទេហើយឥឡូវនេះយើងក៏បានមកដល់បាទផ្លូវចូលទៅកាន់បូកូហើយបាទឃើញថាទេសភាពនៅកន្លែងហ្នឹងស្អាតមែនតែអ្នកទាំងអស់គ្នាបាទឃើញហើយខ្ញុំចង់តែចូលទៅតែម្ដងឡើងញ័រជើងមកណាបាទបកកនេះយើងបាទគេទៅ3បន្ទាប់ពីឈប់ឆលេងនៅមុខខ្លងទ្វារមួយផ្លេតយើងក៏បានជិះចូលមកខាងក្នុងបាទហើយចាក់ស្ដែងអ្នកទាំងអស់គ្នាមើលទៅបាទទឹកមុខបងប្អូនរបស់ខ្ញុំនៅពេលដែលបានជិះម៉ូតូចូលមកដល់ក្នុងបាទគឺថាពួកគាត់សប្បាយអរខ្លាំងតែមែនតើបាទដោយសារតែទេសភាពនៅកន្លែងហ្នឹងគឺត្រជាក់ហើយបូករួមជាមួយនឹងបរិយាកាសតំបន់ភ្នំដែលមានមេឃពណ៌ខ្មៅរភ្លៀងបាទគឺអេមែនតើបាទយើងទៅខ្ញុំបាក់ពណ៌នេះផងបាទអារម្មណ៍ពេលហ្នឹងហើយងាកទៅមើលគេវិញបាទមកគូអត់តែខ្ញុំទៅជិះម៉ូតូម្នាក់ឯងបាទឥឡូវយើងក៏បានឈប់ម៉ូតូថតរូបដោយសារតែឃើញទេសភាពនៅកន្លែងហ្នឹងស្អាតហើយប្លង់ថតក៏ស្អាតដែរអ្នកទាំងអស់គ្នាហើយយើងក៏មកថតរូបសិនបាទហើយងាកមកបងខ្ញុំវិញទាំងមិនទេអ្នកគ្នាឃើញកាមេរ៉ាកិច្ចរហូតខ្ញុំអត់ដឹងគាត់មិនដែរបាទថាអត់ត make up ទេអត់ត make up អា make up ស្អាតហើយហ្នឹងបាទកិច្ចកាមេរ៉ារហូតហើយចាំមើលក្នុងវីដេអូហ្នឹងខ្ញុំនឹងថតយកមកគាត់ឲ្យតទៅបានបាទហ្នឹងហើយបន្ទាប់ពីយើងឈប់រៀងយូរដែរក៏មានសមាជិកថ្មីបាទជិះម៉ូតូមកតាមពីភ្នំពេញមកកំពតតែ1ម៉ោងកន្លះទេអ្នកទាំងអស់គ្នា
ជាអាសង្ឃបាទហើយនេះបាទគឺជាសមាជិកធីមនៅធ្វើការជាមួយនឹងខ្ញុំដែរហើយហ្នឹងហើយអ្នកនរគ្នាពេលមកដល់បាទអ្នកនរគ្នាចាំមើលសកម្មភាពគាត់ទៅបាទគឺមកដល់ខុសគេតែម្ដងបាទគឺនិយាយមកឈួតបថយចាំមើលណែបាទមកគោគេពេញហ្នឹងបាទនេះយើងអើយបាទបានមួយហ្នឹងឯងបាទសើចសប្បាយតាមផ្លូវពេលខ្លះបើអត់គាត់វារៀងណាស្ងាត់ហើយអញ្ចឹងទៅមានអីម្យ៉ាងដែរតានៅពេលដែលមានមនុស្សម្នាក់ដែរប្រកែកអាឡេឡក់ក៏ប្លែកឲ្យយើងសប្បាយជាមួយនឹងបរិយាកាសបែបហ្នឹងវាធ្វើឲ្យអារម្មណ៍របស់យើងប្លែកហើយត្រឡប់មកវិញបើពណ៌នេះពីអារម្មណ៍ពិតរបស់ខ្ញុំគឺនិយាយអត់ចេញទេនៅក្នុងនេះភាសាតែយើងធ្វើដំណើរបែបហ្នឹងគឺជាមួយនឹងអារម្មណ៍របស់ខ្ញុំចូលចិត្តខ្លាំងមែនតើហើយយើងធ្វើដំណើរគ្នាច្រើនទៀតគឺអែនហ្មងហើយជាក់ស្ដែងនៅពេលដែលយើងធ្វើដំណើរទៅរឿងឆ្ងាយដែរអ្នកនរក៏បានមកដល់កន្លែងមួយដែលគេឈប់ថតរូបច្រើនឃើញថាបងប្អូនយើងមានឈប់ថតរូបនៅកន្លែងហ្នឹងដែរបាទគឺនៅខាងឆ្វេងដៃរបស់ខ្ញុំគឺកន្លែងទឹកធ្លាក់លើភ្នំហ្នឹងគឺស្អាតហើយខាងនេះវិញក៏ទេសភាពមិនណយប្រហែលដែរបាទមានចោអាប់ចោអីនៅកន្លែងហ្នឹងប៉ុន្តែពួកខ្ញុំអត់បានឈប់ចោះថតទេអ្នកនរគ្នាភាសាតែយើងចង់ឡើងទៅដល់លើបាទភាសាតែយើងមកហ្នឹងគឺវាពេលល្ងាចទេបាទបន្ទាប់ពីធ្វើដំណើរមកយើងក៏បានមកដល់កន្លែងស្ការៈគោរពបូជាបាទគឺកន្លែងលោកយាយម៉ៅហើយកន្លែងនេះគឺយើងប្លែកអារម្មណ៍បតង់ទៀតហើយបាទនៅពេលដែលឡើងមកដល់កពូលភ្នំបាទគឺថាយើងអាចមើលឃើញតែក្រោមឆ្ងាយដ៏ស្រស់ស្អាតហើយអ្នកគ្នាមកមើលពីទេសភាពវិញបាទខ្ញុំថតឲ្យមើលបាទយើងអាចមើលទៅឃើញសមុទ្រមើលឃើញភ្នំហើយទេសភាពបែបនេះគឺនិយាយទៅអែមែនតើបងបាទសម្រាប់ខ្ញុំគឺចូលចិត្តណាស់បាទពេលវេលាបែបហ្នឹងព្រោះថាយើងអត់ងាយបានដើរលេងជុំគ្នាទេហើយក្នុងឱកាសនេះគឺបានដើរលេងជាមួយគ្នាក៏ចាត់ទុកថាជានិស័យផងដែរបាទហើយឥឡូវនេះយើងក៏បានឡើងទៅលើដើម្បីដុតធូបដុតអីសុំសេចក្តីសុខបាទពីលោកយាយបាទហើយក្នុងវីដេអូនេះក៏ចង់បង្ហាញពីភាពសាមគ្គីភាពការរាប់អានគ្នាទៅវិញទៅមកបាទដោយពួកខ្ញុំហ្នឹងគឺអត់មានស្គាល់គ្នាពីមុនមកទេបាទដោយសារតែកន្លែងការងារក៏បានធ្វើឲ្យពួកយើងនឹងជួបគ្នាហើយបានមកដើរលេងជាមួយនឹងគ្នាហើយតាក់ទងជាមួយនឹងអារម្មណ៍ក៏វាប្លែកម្យ៉ាងដែរបាទហើយនេះអ្នកនរគ្នាយើងមកមើលពីកន្លែងមួយដែលខ្ញុំបានអង្គុយថតជាមួយគ្នាដែលវាចុះនៅខាងក្រោមមកវិញបាទហើយកន្លែងនេះគឺស្អាតដែរបាទហើយចំពោះវីដេអូនេះគឺវាអត់មានអីច្រើនទេអ្នកនរគ្នាបាទដោយសារតែមកដល់រៀងយប់ដែរអញ្ចឹងទូរស័ព្ទរបស់ខ្ញុំក៏ខូចពេលល្ងាចយើងក៏បានទៅលេងនៅកែបតិចដែរបាទហើយជាក់ស្ដែងអ្នកនរគ្នាមើលទៅហើយពេលល្ងាចយើងយកទូរស័ព្ទរបស់គេថតទៀតអ្នកនរគ្នានេះបាទហើយនៅសមុទ្របាទហើយវីដេអូរបស់ខ្ញុំក៏វាមានតែប៉ុណ្្នឹងដែរអ្នកនរគ្នាអរគុណច្រើនបាទចំពោះការទស្សនា